មានគេស៊ីម្ដងបន្តិចគេអត់ស៊ីច្រើនទេគេស៊ីមកចុងលោកព្រាអញ្ចឹងទៅគេមើលស្ពេងមើលស្ដាំនាយអាយគេដាក់បន្តិចទៀតទៅបើថាឯងវិញណា ចេញតែក្បាលវីដេអូដំបូងមកចង់ឆ្លក់តែម្ដងបងប្អូនហើយថ្ងៃមុននេះគឺធ្វើម្ហូបជុំគ្រួសារហូបទៀតហើយបងប្អូនអើយគ្រួសារនេះគឺថាគ្រួសារធំតែម្ដងណាថ្ងៃនេះគឺប្រមូលបងប្រមូលប្អូនមកធ្វើអីហូបនៅផ្ទះឪពុកម្ដាយរបស់ខ្ញុំបងប្អូនខ្ញុំអត់សូវជុំគ្នាទេដោយសារតែម្នាក់ម្នាក់ទៅធ្វើការនៅឆ្ងាយឆ្ងាយអញ្ចឹងហើយក៏មានសៅរ៍មានអាទិត្យប្រវល់គ្នាមកធ្វើអីញ៉ាំជុំគ្នាតែម្ដងទៅគឺថាថ្ងៃនេះគឺប្អូនខ្ញុំក៏ទិញកសោមដោះគោបាន2គីឡូហើយខ្ញុំនេះគឺទិញសាច់ជាប់ខ្លាញ់ហ្នឹងបាន1គីឡូអញ្ចឹងហើយក៏ប្រវល់គ្នាធ្វើនេះធ្វើនោះហូបតែម្ដងទៅកសោមដោះគោដែលទិញបាននេះយកមកលាងសម្អាតជាច្រើនទឹកហើយយកវាហាន់តូចៗសិនហើយដាក់ដាំទឹកឲ្យពុះដាក់ស្លឹកក្រូចសើចដើម្បីរៀបចំទុកស្ងោរកសោមដោះគោរបស់យើងបងប្អូនកសោមដោះគោនេះដែរមុននឹងយើងយកទៅអាំងណាគឺយើងត្រូវតែស្ងោរវាឲ្យឆ្អិនសិនបានយើងអាំងទៅវាផុយឆ្ងាញ់អញ្ចឹងណាបងប្អូននិយាយត្រង់ទៅកាលពីមុនដំបងដំបងធ្វើលើកដំបងគឺខ្ញុំមិនដឹងទេបងប្អូនណាយកមកហាន់ទាំងឆៅហាន់ទាំងឆៅនិយាយវាថាពិបាកហាន់នោះពិបាកហើយយកទៅដាក់អាំងនិយាយនឹងឆ្អិនទេបងប្អូនថាយូរអើយសែនយូរតើតែបានដាក់ស្ងោរដាក់អីដឹងថារបៀបស្ងោរចេះមកអាពេលស្ងោរក៏យើងថែមគ្រឿងក្រៅអឺប៊ីចេងបន្តិចអំបិលបន្តិចដែរដើម្បីវាមានរសជាតិឈ្ងុយឆ្ងាញ់ថែមលក្រូចលឹកអីចឹងបងប្អូនហើយស្ងោរតតែឆ្អិនចេះបានយើងយកវាទៅហាន់ប្រទេសប្រទេសហើយរៀបប្រឡាក់គ្រឿងដាក់អាំងបន្តហើយបងប្អូនមើលកសោមដោះគោមិញយើងស្ងោរយើងដាក់រៀបចំស្ងោរនេះឆៅមិញប្រទេសធំធំដុំធំធំណាដល់ពេលឆ្អិនទៅបងប្អូនដុំទូចទូចឡើងក្រៀមរួញអស់លេងឡើងរួញខ្ញងតែម្ដងចាឥឡូវនេះវាបានជាដុំអញ្ចឹងហើយយើងដាក់វាចេះមកហើយយើងចាប់ផ្ដើមហាន់វាជាប្រទេសស្ដើងស្ដើងប៉ុនប៉ុននេះបងប្អូនចាអាប៉ុណ្ណឹងវាស្រួលអាំងអត់ជ្រុះពីប្រទេសអត់អីចឹងណាចាបន្ទាប់ពីយើងហាន់ប្រទេសប្រទេសហើយហ្នឹងគឺមានសាច់គោជាប់ខ្លាញ់ដែរប៉ុន្តែអត់បានថតទេបងប្អូនណាសាច់គោជាប់ខ្លាញ់ហ្នឹងគឺថតនៅពេលប្រឡាក់តែម្ដងឥឡូវនេះកសោមដោះរបស់យើងក៏បានហាន់រួចរាល់អស់ហើយដែរនេះប្រទេសប្រទេសបែបហ្នឹងណាបងប្អូនមកល្មមស្ដើងល្មមអញ្ចឹងណាចាបន្តមកទៀតហ្នឹងគឺនេះបងប្អូនសាច់ជាប់ខ្លាញ់គឺនៅជាមួយគ្នាឥឡូវយើងចាប់ផ្ដើមវាដាក់នឹងកធនដែកចាប់ផ្ដើមយកវាដាក់កធនដែកហើយចាប់ផ្ដើមប្រឡាក់គ្រឿងតែម្ដងហើយចំពោះគ្រឿងដែលយើងប្រឡាក់នេះដែរដំបូងឡើយគឺយើងកូរប៊ឺឲ្យវារលាយសិនកូរនៅលើភ្លើងបើកភ្លើងរឹមរឹមបានហើយបងប្អូនដាក់ប៊ឺនឹងកូរឲ្យរលាយហើយគឺចាក់ទឹកដោះគោខាប់ចូលកូរជាមួយនឹងប៊ឺនឹងដែរចាកូរឲ្យវារលាយមកបានយើងយកទៅប្រឡាក់ទៅវាចូលជាតិគ្នាល្អហើយចាក់ប្រេងខ្យងចូលបន្ថែមទៀតហើយកូរគ្រឿងទាំង3មុខនេះនឹងឲ្យចូលជាតិគ្នាសព្វល្អហើយទុកឲ្យវាត្រជាក់ពេលដែលត្រជាក់ហើយយកមកដាក់ជាមួយនឹងសាច់កសោមហើយនិងសាច់ជាប់ខ្លាញ់របស់យើងបន្ថែមជាមួយស្លឹកខ្ទឹមគល់ខ្ទឹមហើយចាប់ផ្ដើមច្របល់ប្រឡាក់វាឲ្យចូលជាតិគ្នាចាឲ្យវាចូលជាតិសព្វល្អហើយគឺយើងនៅបន្តច្របល់វាឲ្យវាចូលជាតិគ្នាបងប្អូនចាច្របល់វាប្រហែលជា2 3នាទីបន្ថែមទៀតណាចាច្របល់ចុះច្របល់ឡើងតែកុំច្របាច់ពេកខ្លាំងពេកខ្លាចខ្ទេចស្លឹកខ្ទឹមអញ្ចឹងខ្លាចពោស្លឹកខ្ទឹមជាប់អស់បន្ទាប់ពីយើងច្របាច់ច្របល់រួចអស់ហើយហ្នឹងគឺយើងរៀបចំដាក់អាំងហើយតែមុនអាំងសូមបង្ហាញបន្លែបងប្អូនសិនបន្លែរបស់យើងនេះមានខ្ទឹមបារាំងចាខ្ទឹមបារាំងហើយក៏មានសាឡាត់មានការ៉ុតមានពោតបារាំងមានតាំងពីផ្សិតណាបងប្អូនចាហើយនឹងសាច់កសោមរបស់យើងជាមួយនឹងសាច់ជាប់ខ្លាញ់បកាត់ភ្លើងឲ្យវាឆេះល្អអញ្ចឹងមកណាបងប្អូនចាឲ្យឆេះងើកសោះអស់ហើយយកមកដាក់អាំងមកហើយទឹកចុចរបស់យើងហ្នឹងគឺមានទឹកតៅហ៊ូបើបងប្អូនចូលចិត្តទឹកម្រេចឬក៏ទឹកកាពិអីហ្នឹងគឺតាមចំណង់ចំណូលចិត្តរបស់យើងទេឥឡូវនេះខ្ញុំនិងប្អូនរបស់ខ្ញុំចាប់ផ្ដើមអាំងបដាបដាឲ្យបងប្អូនអាំងឲ្យឆាប់ឆ្អិនទៅបានក្មេងៗញ៉ាំមុនចាឲ្យក្មេងៗញ៉ាំមុនបដាបដាអញ្ចឹងទៅព្រោះថាក្មេងៗគាត់ក៏ចូលចិត្តដូចយើងមនុស្សចាស់ដែរហើយបងប្អូនខ្ញុំនេះឲ្យទៅជុំគ្នាគ្មានអីក្រៅពីរឿងអឺនិយាយគ្នារឿងរបស់ហូបទេគេជុំគ្នាបងប្អូនគេគេនិយាយរឿងរកស៊ីការងារបងប្អូនខ្ញុំនិយាយទៅរឿងស៊ីនិយាយចឹងហ្មងបងប្អូនតែគេនិយាយរឿងរកស៊ីពួកខ្ញុំគឺនិយាយរឿងស៊ីចាកន្លែងទេនិយាយនិយាយឥឡូវសាច់របស់យើងបានឆ្អិនបដាបដាហើយក៏ហៅក្មួយហៅអីមកចាប់ផ្ដើមហូបបងប្អូនចាតំណងខ្លាំងមែនតើគាត់ឃើញផ្សែងផ្សែងនេះគឺថាឡើងឈ្ងុយតែម្ដងបងប្អូនបញ្ចុះសម្លេងហើយគឺថាឃ្លានម្ដងទៀតត្មងនិយាយពីកសោមដោះគោនេះដែរគឺថាស្នាដៃរបស់ប្អូនស្រីទី3របស់ខ្ញុំគាត់អ្នកប្រឡាក់អ្នកធ្វើបងប្អូនគឺថារសជាតិឆ្ងាញ់មិនចាញ់នៅហាងទេបងប្អូនអើយទៅហូបនៅហាងក៏រសជាតិអញ្ចឹងធ្វើខ្លួនឯងគឺរសជាតិដូចគ្នាអញ្ចឹងហើយយើងធ្វើហូបនៅផ្ទះគឺចំណេញបើសិនជាទៅហាងគេអស់ច្រើនណាស់បងប្អូនមួយចាន20000គ្នាច្រើនចេះមិនដឹងថាអស់ប៉ុន្មានចានទេស៊ុមស៊ូនហ្នឹងអត់បានទៅផងអត់មានអីជិះហើយបើទៅក៏អត់បានទៅជុំគ្នាដល់ពេលអញ្ចឹងធ្វើនៅផ្ទះហូបបានគ្នាច្រើនពី3គ្រួសារគឺថាឡើងណែនក្តំពេញផ្ទះពុកម្ដាយរបស់ខ្ញុំតែម្ដង ហើយនិយាយពីមើលមាត់ម្នាក់ម្នាក់និយាយពីថាឆ្ងាញ់នោះឆ្ងាញ់បងប្អូនហើយលោកខ្វាត់ខ្វែងដៃគ្នាតែម្ដងណាហើយបើនិយាយពីរឿងកសោមដោះគោនេះវិញបងប្អូនយើងចង់ហូបចង់អីតែបានថាទិញភ្លាមហូបភ្លាមអត់ទេអត់ដែលបានទិញភ្លាមភ្លាមទេកំមមានអាហ្នឹងតតែយើងកំងកំងអ្នកលក់អីចឹងទៅគេទុកឲ្យយើងអញ្ចឹងណាបងប្អូនចាសួនសួរកំងកន្លះខែអីទៅបានម្ដងអីចឹងចាហើយបងប្អូនទាំងអស់គ្នាវីដេអូរបស់ខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្ណេះទេចាយកមកបង្ហាញជូនពុកម៉ែបងប្អូនចាអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំពី